ខ្ញុំវិមុនឈឺក្បាលហើយចុកកឈឺក្បាលចុកកស្រវាំងភ្នែកព្រឺព្រះហើយលេះដៃលេះជើងខ្ញុំក៏ដឹងថាខ្លួនខ្ញុំកើតរោគអីដែរខ្ញុំចេះតែទិញថ្នាំពេទ្យលេបលេបលេបទៅវាយូរទៅទៅជាចាញ់ពងបែកមាត់ចាញ់ពងបែកមាត់ហ្នឹងឯងទៅព្យាបាលនៅពេទ្យរយៈពេល4ឆ្នាំហើយអត់ជាអត់ជាខ្ញុំទៅដល់ពេទ្យរុស្ស៊ីអីទៅកាត់សាច់កាត់អីទៅពិនិត្យខ្ញុំខ្លាចថាកើតជំងឺមហារីកតែមើលពេទ្យគេហ្នឹងគោអត់ជាហើយទៅមើលនៅភ្នំពេញហ្នឹងគោមិនជាកាលពីមុនពិបាកពេលខ្ញុំធ្វើទុកម្ដងម្ដងខ្ញុំចុកកព្រើលភ្នែកហើយរលេះដៃរលេះជើងហើយមាត់ដៃពងបែកហ្នឹងពងបែកហូបអីអកើតទេពងបែកធំធំនៅក្នុងមាត់ហ្នឹងខ្ញុំកាលពីឈឺកាលពីលេបថ្នាំពេទ្យហ្នឹងខ្ញុំពិបាកក្នុងខ្លួនណាស់ធ្វើអីក៏អកើតដែរតែដល់ពេលខ្ញុំមកហូបនៅអាហារបំពន់នេះខ្ញុំស្រួលស្រួលខ្លាំងមែនតើស្រួលឥឡូវធ្វើការកើតពេញទំភឹងវិញហើយខ្ញុំទំស្គាល់ផលិតផលអាហារបំពន់នេះនៅមុននឹង3ខែចាំចាប់ដើមពីខែ6ហ្នឹងបានស្គាល់ហើយក៏ចាប់ផ្ដើមទិញលាបពីត្រឹមខែ6ហ្នឹងមកទល់រងថ្ងៃខែ8ហ្នឹងតែរយៈពេលដែលខ្ញុំលាបហ្នឹងពេលខ្ញុំទៅជួបនឹងពេទ្យដែលគាត់ពិនិត្យហ្នឹងគាត់ថាថ្នាំហ្នឹងរូបប្រហែលខ្ញុំអញ្ចឹងតព្យាបាលមួយខែបានដឹងតែដល់ពេលខ្ញុំទិញយកមកប្រើដល់ពេលខ្ញុំទិញយកមកប្រើប្រើបានតែមួយអាទិត្យទេខ្ញុំនឹងដឹងថាមាត់ខ្ញុំដែលពងបែកហ្នឹងក៏អន់ហើយខ្ញុំឡើងខ្លាញ់ឡើងអីខ្លាំងចុកកព្រើភ្នែកហ្នឹងក៏បាត់តាំងពីលេបបានមួយអាទិត្យហ្នឹងមែនខ្ញុំប្រើក្រូចនេះមួយថ្ងៃមួយគ្រាប់រួចសារាយនេះខ្ញុំលេបមក5ព្រឹក5ល្ងាចមួយថ្ងៃអស់10គ្រាប់ស្រួលពេលខ្ញុំបានប្រើហាមប៉ុនហ្នឹងស្រួលខ្លាំងមែនតើពីមុនខ្ញុំធ្វើការអត់កើតឥឡូវខ្ញុំធ្វើការកើតហើយស្រួលសុខភាពខ្ញុំហ្នឹងស្រួលមែនតើកកូលែងចុកក្បាលកូលែងពើតហើយមាត់ដែលខ្ញុំថាពងបែកហ្នឹងកូលែងចាញ់ចាខ្ញុំសប្បាយចិត្តណាស់ខ្ញុំព្យាបាលវារយៈពេលយូរហើយអស់លុយច្រើនស្រាប់តែមកទិញអាហារអំពូលនេះអស់លុយតែល្មមចំណាយពេលតិចខែខ្ញុំបានជាហើយបានធ្វើការកើតខ្ញុំសប្បាយចិត្តណាស់អាហារអំពូលហ្នឹងវាពិតជាល្អរបស់គេមែនអាហារអំពូលនេះសាកតាមពិតទៅគេថារយៈពេលយូរមួយខែអីបានដឹងតែសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំមកដល់មួយខែជំងឺខ្ញុំធ្ងន់តែពេលខ្ញុំប្រើបានតាមមួយអាទិត្យដឹងតែជាបើបងប្អូនចង់ដឹងសាកយកតែមួយឈុតវាអញ្ចឹងមួយដបអញ្ចឹងទៅតែមួយខែដឹងប្រកបជាដឹងហើយបានធូរច្រើននាំមកជូនលោកអ្នកដែរគ្រឹះស្ថាន BM Fire